បាទជំរាបសួរដល់បងប្អូនបងប្អូនទាំងអស់ដែលកំពុងតែទស្សនានៅកម្មវិធីពន្លឺសុខភាពបាទកម្មវិធីពន្លឺសុខភាពនៅវេលានេះខ្ញុំបាទតំណាងក្រុមហ៊ុនក៏មានវត្តមានបាទចូលរួមបកស្រាយពន្យល់តកតងទៅនឹងបញ្ហាសុខភាពជាបន្តទៀតបាទថ្ងៃនេះគឺមានប្រធានបទថ្មីមួយទៀតលើកយកមកជំរាបជូនបងប្អូនបងប្អូនប៉ុន្តែមុននឹងចូលប្រធានបទខ្ញុំបាទក៏សូមជំរាបជូនថានេះគឺជាកម្មវិធីពន្លឺសុខភាពបាទហើយកម្មវិធីពន្លឺសុខភាពមានការឧបត្ថម្ភដោយក្រុមហ៊ុន EBC បាទក្រុមហ៊ុន EBC ជាក្រុមហ៊ុនដែលមានបទពិសោធន៍នៅក្នុងការដោះស្រាយបញ្ហាសុខភាពជាង20ឆ្នាំជាក្រុមហ៊ុនដែលមានចំណេះដឹងគ្រប់គ្រាន់ជាក្រុមហ៊ុនដែលមានផលិតផលគ្រប់គ្រាន់បាទ3ចំណុចនេះសំខាន់ណាស់បងប្អូនណាបទពិសោធន៍ចំណេះដឹងផលិតផលបាទគឺ3ចំណុចបាទសំខាន់មែនទែនបាទបងប្អូនត្រូវការដោះស្រាយបញ្ហាសុខភាពគឺចាំបាច់ត្រូវស្វែងរកក្រុមហ៊ុនដែលមានលក្ខខណ្ឌ3ហ្នឹងគឺបទពិសោធន៍ផ្នែកខាងសុខភាពហ្នឹងក៏មានចំណេះដឹងហ្នឹងក៏ឲ្យគ្រប់គ្រាន់ហើយផលិតផលហ្នឹងក៏មានគ្រប់គ្រាន់ក្រុមហ៊ុន EBC យើងមានទាំង3បាទហើយប្រសិនបើបងប្អូនត្រូវការដោះស្រាយត្រូវការតំណាក់តំណងសូមតាក់តងមកផ្ទះលេខ266ផ្លូវលេខ150ខាងក្រោយមន្ទីរពេទ្យប្រកាសសមចម្ងាយ250ម៉ែត្រទូរស័ព្ទមាន3ប្រព័ន្ធគឺ012 98 11 25 015 98 11 25 088លេខ8 98 11 25បាទ3ប្រព័ន្ធនេះគឺយើងមាន Telegram ណាអញ្ចឹងបងបងប្អូនអាចតំណាក់ម្ដងតាម Telegram ក៏បានតាមទូរស័ព្ទផ្ទាល់ក៏បានបាទហើយជាទូទៅក្រុមហ៊ុន ABC យើងតែងតែផ្ដល់ចំណេះដឹងបាទចំណេះដឹងគឺជារឿងសំខាន់បាទរឿងសំខាន់ដូច្នេះបងបងប្អូនបងត្រូវតែមានណាចំណេះដឹងហ្នឹងគឺជាកត្តាសំខាន់ណាបើអត់មានចំណេះដឹងមានការលំបាកបាទហើយក្រុមហ៊ុន ABC ផ្ដោតទៅលើចំណេះដឹងដែលធ្វើឡើងតាមរយៈប្រព័ន្ធ YouTube ដូច្នេះបងបងប្អូនចង់ចេះចង់ដឹងចង់ស្វែងយល់ពីរឿងសុខភាពអាចអញ្ជើញចូលមក YouTube YouTube វាយពាក្យថា EBC ពន្លឺសុខភាព EBC នឹងជាភាសាអង់គ្លេសហើយដកឃ្លាបន្តិចទៅអក្សរខ្មែរបាទ EBC ពន្លឺសុខភាពណានៅក្នុងនោះមានហើយហើយចំណែកប្រព័ន្ធទំនាក់ទំនងយើងមាន Facebook Facebook គឺឈ្មោះប៉ាងលីហើយអក្សរតាតាំងហើយមួយទៀតឈ្មោះប៉ាងយឿនបាទចំណែក page នោះមាន3បាទមាន EBC ពលិសុខភាពឈ្មោះដូច YouTube ចឹងដែរណាអញ្ចឹង EBC ពលិសុខភាពហ្នឹងមានឈ្មោះជា page ផងជា YouTube ផងបាទហើយ page មួយទៀតឈ្មោះប៉ាងលីហើអសលតាំងហើយមួយទៀតប៉ាងលីហើ EBC ណាអញ្ចឹងយើងមាន3 page ទូរស័ព្ទ3ប្រព័ន្ធហើយប្រព័ន្ធ Facebook មាន2 YouTube ហ្នឹងមាន1ណាអាចជើញតំណាក់តំណងបានប្រសិនបើបងបងប្រពន្ធត្រូវការដោះស្រាយបញ្ហាសុខភាពកន្លងមកដែលដោះស្រាយមិនទាន់ចេញបាទហើយថ្ងៃនេះមុននឹងចូលទៅដល់ប្រធានបទដែលលើកយកមកជម្រាបជូនបងបងបងប្អូនដើម្បីឲ្យមានការយល់ដឹងនោះគឺខ្ញុំបាទក៏មានគំនិតគួរពិចារណាមួយទៀតគឺថាការពិនិត្យសុខភាពជារឿយៗគឺជារឿងសំខាន់ប៉ុន្តែរឿងដែលសំខាន់ជាងនេះគឺការពៀកុំឲ្យកើតជំងឺបាទការបណ្ឌិតជំងឺរឿយរឿយហ្នឹងជារឿងសំខាន់ហើយប៉ុន្តែរឿងដែលសំខាន់បំផុតហ្នឹងគឺការពៀកុំឲ្យកើតជំងឺអាហ្នឹងបានជារឿងដែលសំខាន់ជាងគេបំផុតណា
បាទយើងអនុវត្តគោលការណ៍ការពារកុំឲ្យកើតអានឹងរឿងដែលជាចាំបាច់ណាសម្រាប់សុខភាពហើយយើងបណ្ឌិតហ្នឹងក៏ចេះតែបណ្ឌិតទៅប៉ុន្តែបើបណ្ឌិតអត់បានការពារលោកបណ្ឌិតឃើញជំងឺហើយជំងឺហ្នឹងវាមិនមែនអាជំងឺធម្មតាទៀតអាជំងឺធ្ងន់ណាបងបងប្អូនបាទអាជំងឺដល់ដំណាក់កាលធ្ងន់ណាដែលអត់អាចដោះស្រាយបានអញ្ចឹងវាហួសពេលណាដូច្នេះវាមិនអាចណាមិនអាចវាជារឿងមិនត្រឹមត្រូវសម្រាប់សុខភាពពិតប្រាកដតែបើយើងការពារកុំឲ្យកើតតែហ្មងអានោះវាប្រសើរមែនតើបាទប្រសើរមែនតើណាពីព្រោះបើទោះបីតែជំងឺនឹងអាចដោះស្រាយបានក៏វាអស់លុយច្រើនបាទហើយក៏វាខាតពេលវេលាខាតលុយខាតកាក់ពេលខ្លះវាជាដែរបើរយៈពេលយូរទៅបាទអាចចំណាយលុយខ្ទង់ពាន់ខ្ទង់ម៉ឺនអីចឹងទៅតែបើយើងការពារនោះវាសុវត្ថិភាពជាងបើនិយាយចំថាសុវត្ថិភាពជាងបាទអញ្ចឹងនឹងបងបងប្អូនគួរពិចារណាកន្លែងនឹងវិញខ្លះការពិនិត្យជារឿយរឿយណាសុខភាពជារឿយរឿយគឺជារឿងសំខាន់ប៉ុន្តែរឿងសំខាន់ជាងនេះការពារកុំឲ្យកើតណាបាទបើសិនតែយើងពិនិត្យឃើញជំងឺហើយប៉ុន្តែជំងឺនោះវាធ្ងន់ណាឧទាហរណ៍ថាឥឡូវមិនថាធ្ងន់ក៏ដោយទៅចុះឧទាហរណ៍ទឹកនោមផ្អែមអត់ទឹកនោមផ្អែមកើតហើយវាមិនស្រួលដោះស្រាយណាវាត្រូវការពេលវេលាវាត្រូវចំណាយលុយចំណាយកាក់ជាជំងឺប្រចាំកាយអាហ្នឹងណាចេះបើយើងកុំឲ្យកើតជំងឺទឹកនោមផ្អែមហ្មងទៅវាមិនល្អជាងណាឧទាហរណ៍អញ្ចឹងណាបាទអញ្ចឹងហើយបានទ្រឹស្ដីមួយនេះគួរពិចារណាឡើងវិញសម្រាប់បងបងប្អូនបាទបាទឥឡូវនេះចូលទៅដល់ជំងឺបាទខ្ញុំបាទក៏លើកប្រធានបទបាទសំខាន់មួយជំងឺរលាកខ្នែងពោះវៀនណាបាទអញ្ចឹងជំងឺរលាកខ្នែងពោះវៀនហ្នឹងគឺជាប្រភេទជំងឺយ៉ាងម៉េចបងបងប្អូនអាចនឹងយល់បានហើយភាសាអង់គ្លេសប្រើពាក្យថា appendicitis ណា appendicitis ណានឹងជំងឺរលាកខ្នែងពោះវៀនបាទឬឬក៏ហៅថាជំងឺពោះវៀនដុសខ្នែងណាភាសាមួយទៀតហៅពោះវៀនដុសខ្នែងយើងនិយាយភាសាសាមញ្ញណាបាទបែបសាអង់គ្លេសគេប្រើពាក្យ appendicitis តែម្ដងមានតែមួយហ្នឹងបាទអញ្ចឹងយើងយល់ទៅតែជំងឺហ្នឹងវាមានលក្ខណៈភិនភាកយ៉ាងណាបងបងប្អូនអាចយល់ជាមួយខ្ញុំបានដែលជាតំណាងក្រុមហ៊ុន ABC បាទបាទមុននឹងចូលទៅដល់ជំងឺរលាកខ្នែងពោះវៀនហ្នឹងយើងយល់ពីរឿងខ្នែងពោះវៀនសិនបាទយល់ពីរឿងខ្នែងពោះវៀនសិនណាតើអ្វីហៅថាខ្នែងពោះវៀនឬក៏ខ្មែរយើងនិយាយសាមញ្ញថាស្អីទៅហៅថាពោះវៀនដុសខ្នែងខ្នែងពោះវៀនភាសាអង់គ្លេសប្រើពាក្យថា appendix ណាបាទចឹងខ្នែងពោះវៀនហ្នឹងគឺជាសរីរាង្គមួយដែលមានរាងដូចណានឹងប៉ុនម្រាមដៃណារាងដូចម្រាមដៃហើយប៉ុនម្រាមដៃទៀតដុះលយចេញពីផ្នែកខាងដើមនៃពោះវៀនធំឃើញទេបាទស្ដាប់ឲ្យតាន់ខ្នែងពោះវៀនហ្នឹងគឺជាសរីរាង្គតូចមួយដែលមានទំហំប៉ុនម្រាមដៃហើយរាងដូចម្រាមដៃចឹងមានប្រវែងហ្នឹងគឺខ្ទង់ប្រហែលជា5ទៅ10សង់ទីម៉ែត្រណែគឺដុះលយចេញណែដុះលយចេញពីផ្នែកខាងដើមនៃពោះវៀនធំបា
ខ្នែងពោះវៀនមិនមានមុខងារអ្វីជាសំខាន់នោះទេគេអាចកាត់វាចោលបានប៉ុន្តែមានអ្នកវិទ្យាសាស្ត្រនិងវិជ្ជបណ្ឌិតខ្លះសន្និដ្ឋានថាវាជាកន្លែងស្តុកទុកនៅបាក់តេរីល្អដើម្បីបញ្ចេញជួយពោះវៀនបន្ទាប់ពីមានជំងឺរាករូសណាបាទនឹងខ្នែងពោះវៀនបើធាតពិតទៅបងៗបងប្អូនយើងហៅថាពោះវៀនដុសខ្នែងឬខ្នែងពោះវៀនហ្នឹងអានោះវាមានជាធម្មជាតិអីតាបាទមានរួចស្រេចហើយរឿងខ្នែងពោះវៀនអ្នកណាក៏មានដែរមិនអត់ទេកើតមកគឺភ្ជាប់ជាមួយរួចស្រេចអញ្ចឹងវាដុសលយចេញនៅផ្នែកខាងដើមនៃពោះវៀនធំបាទដុសលយចេញនៅផ្នែកខាងដើមនៃពោះវៀនធំបងបងប្អូនអាចអញ្ជើញមើលរូបទៅឃើញហ្នឹងណាបាទយើងមានពោះវៀនតូចណាហើយយើងមានពោះវៀនធំណាអញ្ចឹងពោះវៀនតូចហ្នឹងវាវែងហើយបានដុសភ្ជាប់ទៅកាន់ពោះវៀនធំបាទដុសភ្ជាប់ទៅកាន់ពោះវៀនធំពោះវៀនធំហ្នឹងក៏មានប្រវែង1ម៉ែត្រកន្លះឯដែរពោះវៀនតូចហ្នឹងចូល5 6ម៉ែត្រមិននេះទេពោះវៀនតូចវែងបងបងប្អូនបាទហើយបានតភ្ជាប់ទៅកាន់ពោះវៀនធំទៅណាហើយពោះវៀនធំហ្នឹងតចេញពោះវៀនតូចហ្នឹងក៏រត់រហូតទៅដល់ទ្វារធំណារហូតទៅដល់ទ្វារធំប៉ុន្តែអាកលែងតំណណាអាកលែងតំណពីពោះវៀនតូចហើយនឹងពោះវៀនធំហ្នឹងកលែងតំណក្បែរគ្នាហ្នឹងគឺថាមានខ្នែងមួយដុសលយចេញបាទមានខ្នែងមួយដុសលយចេញប៉ិនម្រាមដៃណែហើយដូចម្រាមដៃអញ្ចឹងចាខ្នែងហ្នឹងគេហៅថាខ្នែងពវៀនហ្នឹងនៅខ្មែរយើងហៅថាពវៀនដុសខ្នែងហ្នឹងណាបងបងប្អូនណាបាទខ្មែរយើងហៅពវៀនដុសខ្នែងឬក៏ខ្នែងពវៀនហើយអាហ្នឹងវាដុសរួចស្រេចហើយកើតមកអ្នកណាក៏មានដែរមិនអត់មានទេអាហ្នឹងចង់បញ្យលជូនឲ្យបានជ្រាបអញ្ចឹងណាបាទខ្នែងពវៀននេះបើនិយាយឲ្យចំទៅយើងសិក្សារហូតមកដល់សប្តាហ៍នេះអ្នកវិទ្យាសាស្ត្រក៏សន្និដ្ឋានថាមានមុខងារអ្នកវិទ្យាសាស្ត្រមួយចំនួនធំថាគ្មានមុខងារអីទេបាទខ្នែងពោះវៀនហ្នឹងគេអាចកាត់វាចោលបើមិនវាមានមុខងារគេមិនអាចកាត់វាផ្ដេសផ្ដាស់បានទេណាតាមពិតអ្នកខ្លះគេវះទៅចំកន្លែងហ្នឹងអីគេកាត់ចេញបដ້ອຍទៅគឺខ្ជិលណាកុំឲ្យវាកើតមានអាជំងឺអាលៀកខ្នែងពោះវៀននៅពេលក្រោយណាបងបងប្អូនបាទនឹងអញ្ចឹងបើផ្នែកខាងទាហានផ្នែកខាងអីហ្នឹងនៅប្រទេសទំនើបពេលខ្លះគេកាត់ចេញបដ້ອຍណាគេកាត់ចេញកុំឲ្យវាកើតនៅពេលធ្វើសង្គ្រាមព្រោះការណាត់ចុកអីទៅយើងបម្រើការអត់កើតទេបាទអញ្ចឹងសរុបទៅគឺខ្នែងពោះវៀនហ្នឹងមុខងារវាគ្មានអីជាលក្ខណៈសំខាន់ទេណាគេអាចកាត់វាចោលបានប៉ុន្តែអ្នកខ្លះក៏សន្និដ្ឋានថាវាមានផ្ទុកទៅដោយបាក់តេរីល្អពេលដែលមនុស្សយើងវារាករូសអីយ៉ាងណាអញ្ចឹងណាអញ្ចឹងបញ្ចេញបាក់តេរីនឹងទៅជួយពោះវៀនធំអីយ៉ាងណាអញ្ចឹងទៅបាទនេះតាមគោលការណ៍ដែលគេចាត់ជាការសន្និដ្ឋានហ្នឹងវាមិនទាន់ច្បាស់លាស់ទេបាទប៉ុន្តែអ្នកវិទ្យាសាស្ត្រជាទូទៅថាវាមិនមានមុខងារអីជាធំដុំកពួនទេបាទអញ្ចឹងខ្នែងពោះវៀនសរុបរួមមកថាយើងមានរួចស្រេចហ្នឹងបងប្អូនណាបាទមានរួចស្រេចហើយឥឡូវចូលទៅដល់ជំងឺបាទចូលទៅដល់ជំងឺម្ដងមិញហ្នឹងយើងសិក្សាពីខ្នែងពោះវៀនហ្នឹងឯងបាទហើយតើមានអីវាមានជំងឺហ្នឹងហើយអញ្ចឹងបានបងបងប្អូនយើងគួរគិតពិចារណាមានស្អីឈឺហ្នឹងមានស្អីឈឺហ្នឹងឥឡូវមានខ្នែងពោះវៀនឈឺអាខ្នែងពោះវៀនហ្នឹងទៀតបាទរលាកខ្នែងពោះវៀនហ្នឹងទៀតឬក៏ភាសាសាមញ្ញថាពោះវៀនដុសខ្នែងហ្នឹង
ដែលភាសាអង់គ្លេសប្រើពាក្យថា appendicitis ជំងឺរលាកខ្នែងពោះវៀនជាប្រភេទជំងឺបង្ហាញពីការរលាកហើមនៅនឹងខ្នែងពោះវៀននឹងតែម្ដងដែលនាំឲ្យមានការឈឺចាប់ពីកម្រិតស្រាលរហូតដល់កម្រិតធ្ងន់នៅត្រូវការសង្គ្រោះបន្ទាន់បើមិនអញ្ចឹងទេអាចវាអាចបែកធ្លាយហូរខ្ទុះចូលក្នុងពោះវៀនបាទនាំឲ្យគ្រោះថ្នាក់ដល់ជីវិតបានបាទនឹងអញ្ចឹងបងបងប្អូនណាខ្នែងពោះវៀននឹងអញ្ចឹងបាទអញ្ចឹងជាជំងឺបង្ហាញពីការរលាកបាទបង្ហាញពីការរលាកនៅក្នុងខ្នែងហ្នឹងតែម្ដងនៅក្នុងខ្នែងពោះវៀននឹងតែម្ដងណាបាទហើយការណារលាកទៅវាបន្តិចបន្តិចបន្តិចហើយយើងជួនកាលយើងអត់យល់យីស្មានតែយីស្មានណារលាកដោយកត្តាអីផ្សេងអញ្ចឹងឧទាហរណ៍ណាបាទអញ្ចឹងរលាកខ្នែងពោះវៀននឹងប៉ុនចំណាំមើលចំណាំមើលបន្តិចរលាកនៅក្រោមពោះផ្នែកខាងស្ដាំណាក្រោមពោះផ្នែកស្ដាំហ្នឹងជាទូទៅអញ្ចឹងបាទចឹងស្ដាប់ឲ្យតន់ថាជំងឺរលាកខ្នែងពោះវៀនជាប្រភេទជំងឺបង្ហាញពីការរលាកហើមនៅនឹងខ្នែងពោះវៀនដែលនាំឲ្យមានការឈឺចាប់កម្រិតស្រាលពីកម្រិតស្រាលរហូតទៅដល់កម្រិតធ្ងន់បាទត្រូវការសង្គ្រោះបន្ទាន់បើមិនអញ្ចឹងទេវាអាចបែកធ្លាយហូរខ្ទុះចូលក្នុងពោះវៀនចូលក្នុងពោះនាំឲ្យគ្រោះថ្នាក់ដល់ជីវិតបានបាទអញ្ចឹងអានឹងគឺចង់បញ្ជាក់ជូនបងបងប្អូនបងប្អូនថាវារលាកនៅនឹងខ្នែងហ្នឹងណាបាទហើយរលាកហ្នឹងគឺបើយើងអត់ដោះស្រាយទេឧទាហរណ៍ជាជំងឺកាលយើងជាច្រឡំស្មានតាជំងឺអីផ្សេងអញ្ចឹងណាបាទអញ្ចឹងហើយបានពេលខ្លះយើងត្រូវយល់ដែរបើយើងអត់យល់ទេយើងចេះតែសង្ងំទុកសង្ងំទុកអញ្ចឹងទៅហើយដល់ពេលវាធ្ងន់ណាវាធ្វើទុកបដោយចូលដល់កម្រិតធ្ងន់បដោយវាមានអូសបលាយពេលខ្លះវាអត់ទេអាចជំងឺខ្នែងពោះវៀនពេលខ្លះចាប់ដើមឈឺសន្ធប់យកបដោយបាទឈឺតែ2-3ថ្ងៃហ្នឹងតែ2ថ្ងៃអីហ្នឹងបាទអត់មានចាំបាច់អូសបលាយដល់5ថ្ងៃមួយទឹកអីទេធ្ងន់បដោយក៏មានដែរប៉ុន្តែអ្នកខ្លះក៏ឈឺបាត់ចឹងទៅណែអាហ្នឹងគឺជាប្រតិតងទៅនឹងបង្ហាញការបង្ហាញបាទនេះលាកចឹងបាទបងប្អូនមើលរូបឃើញហើយបាទមើលរូបឃើញហើយលាកខ្នែងពោះវៀនហ្នឹងឯនេះបាទលយចេញមកឆ្កុយបន្តិចណាអាហ្នឹងលាកណាបាទខ្នែងពោះវៀនហ្នឹងរោគសញ្ញាជំងឺរលាកខ្នែងពោះវៀនឥឡូវបងបងប្អូនយើងស្ដាប់រោគសញ្ញាបន្តិចទៅបាទសួរថាវាមានរោគសញ្ញាយ៉ាងម៉េចណាដែលបង្ហាញពីការរលាកខ្នែងពោះវៀនហ្នឹងណាបាទរលាកខ្នែងពោះវៀនមានរោគសញ្ញាបង្ហាញឈឺងំនៅផ្នែកខាងស្ដាំនៃផ្ចិតបាទឈឺងំនៅផ្នែកខាងស្ដាំនៃផ្ចិតណាឬខាងក្រោមពោះផ្នែកខាងស្ដាំបាទឬក្រោមពោះផ្នែកខាងស្ដាំណាឈឺរហូតដល់ឈឺចាប់ទ្រាំលែងបានបាទតំបងងុំអញ្ចឹងទៅបាទឈឺដឹងហើយដល់យូរយូរទៅឈឺឲ្យងុំជាប់បាទនៅខាងស្ដាំមើលរូបភាពនៅស្ដាំគេណាខ្នែងពោះវៀនយើងនៅទៅហ្នឹងនេះបងបងប្អូនណាខ្នែងពោះវៀនយើងអញ្ចឹងចំណាំមើលណាបើយើងឈឺនៅផ្នែកខាងស្ដាំក្រោមពោះហ្នឹងអាហ្នឹងហើយណាក្បែរផ្សិតណាយ៉ាងថាផ្សិតតែភាសាចំថាផ្ចិតហ្នឹងចឹងនៅផ្នែកខាងស្ដាំហ្នឹងគឺមកកវល់ហ្នឹងហើយដបងឈឺណាឈឺងុំឈឺបាត់អញ្ចឹងបងបងប្អូនអាចចំណាំខ្លួនឯងបើសិនក្នុងករណីឈឺផ្នែកខាងស្ដាំហ្នឹងហើយវាឈឺហ្នឹងគឺថាងុំជាប់យូរហើយបាត់ទៅវិញងុំជាប់យូរបាត់ទៅវិញអាហ្នឹងអត់ស្រួលហើយ
បាទដល់ពេលដំណាក់កាលមួយនោះគឺលែងបាត់ហើយណាកាន់តែធ្ងន់ហើយហើយផ្នែកហ្នឹងណាផ្នែកខាងស្ដាំហ្នឹងអញ្ចឹងបើឈឺនៅផ្នែកខាងហ្នឹងគឺអត់មានអីខុសទេណាអំពីអំពីជំងឺខ្នែងពោះវៀនហ្នឹងបងបងប្អូនសង្កល់ទៅបាទត្រូវដឹងខ្លួនឯងព្រោះពេលខ្លះបើសិននៅក្នុងករណីយើងនៅឆ្ងាយអញ្ចឹងទៅយើងអត់បានយល់អញ្ចឹងយើងអត់មាននៅចិត្តពេទ្យបាទត្រូវការសង្គ្រោះបន្ទាន់អីយើងទៅវិណាឆ្ងាយអានឹងជាបញ្ហាចោតដែរណាបាទជាបញ្ហាចោតអញ្ចឹងយើងមើលខ្លួនឯងស្ដាប់ខ្លួនឯងយល់ខ្លួនឯងបាទទី2នោះឈឺចាប់បើកាន់តែខ្លាំងនៅពេលដែលមានចលនាដូចជាក្អកណាដើរឬក៏ចលនាផ្សេងផ្សេងបាទអានឹងឈឺចាប់កាន់តែខ្លាំងបាទបងប្អូនឈឺចាប់កាន់តែខ្លាំងពេលដែលមានចលនាអានឹងឧទាហរណ៍ថាវាឈឺហើយប៉ុន្តែដល់បើសិនតែយើងដើរបើសិនតែយើងក្អកបើសិនតែយើងរង្គើខ្លួនផ្សេងផ្សេងហ្នឹងណាអានឹងគឺល្បឿននៃការឈឺហ្នឹងធ្ងន់ព្រោះធម្មតាកាលណាវារលាកអីកាលណាយើងធ្វើចលនាទៀតវាកាន់តែធ្ងន់ណាអានឹងនៅជាពិសេសនៅកន្លែងហ្នឹងគឺអត់បានទេអង្គើខ្លួនអត់បានទេក្អកសុបិតតែក្អកហ្នឹងមិនបានទេណាឈឺហើយកាន់តែធ្ងន់ទៅធ្ងន់ទៅអញ្ចឹងបងបងប្អូនស្គាល់ណាទីតាំងខ្នែងពោះវៀនហ្នឹងគឺនៅក្រោមពោះផ្នែកខាងស្ដាំបាទនៅនឹងពោះផ្នែកខាងស្ដាំនិយាយឲ្យចំថានៅទន្ទឹមនឹងផ្ចិតផ្នែកខាងស្ដាំឬក្រោមផ្ចិតបន្តិចផ្នែកខាងស្ដាំណាមើលរូបទៅឃើញហើយនឹងខ្នែងពោះវៀនហើយកាលណាមានជំងឺហ្នឹងរលាកចឹងឯងណាបាទអរុកកលចង់ក្អួតដែលឈឺហ្នឹងឈឺពេលខ្លះចង់ឲ្យក្អួតតែក្អួតវាអត់ចេញបាទឈឺហ្នឹងឈឺលក្ខណៈរុកកលចង់ក្អួតក្អួតចង្អោវែកវោអីចឹងទៅរបៀបអន្តៈអន្ធើយចង់តែក្អួតនឹងឯងណាបាទអញ្ចឹងនឹងរោគសញ្ញាបងបងប្អូនអាចយល់បានហើយជំងឺហ្នឹងណាអបាត់បងចំណង់ឃ្លានបាទបាត់បងចំណង់ឃ្លានអត់ឃ្លានទេព្រោះឈឺហើយអានឹងអត់ឃ្លានទេណាដាក់អីក៏មិនបានដែរបាទលក្ខណៈពវៀននឹងឈឺហូបមិនបានទេណាដោយជំងឺរលាកលំពេងអញ្ចឹងបងបងប្អូនអាជំងឺរលាកលំពេងហ្នឹងក៏អញ្ចឹងដែរណាលក្ខណៈពវៀនហ្នឹងក៏អញ្ចឹងគ្រាន់តែជំងឺវាខុសគ្នាហើយទីតាំងឈឺចាប់វាខុសគ្នាចំណាំទៅទីតាំងឈឺចាប់នៅពោះផ្នែកខាងស្ដាំអាហ្នឹងភាគច្រើនតែហ្មងបាទបាទសឹងហើយបើលក្ខលំពេងវាអត់ទេឈឺម្ដុំកាពះនេះណាឈឺនៅផ្នែកពាក់កាពះនៅក្រោយនេះប្រឡំជាមួយនឹងឈឺកាពះហ្នឹងបាទប្រឡំគ្នាហើយបើអាជំងឺរលាកខ្នែងពេងវាផ្សេងណាវានៅពោះផ្នែកក្រោមហ្នឹងបាទបាត់បង់ចំណង់ឃ្លានអត់ឃ្លានទេណាបាទអត់ឃ្លានទេបាទមួយទៀតរោគសញ្ញាដែលបង្ហាញលាយឡំជាមួយគ្នាហ្នឹងគឺថាទុលខ្យល់ក្នុងពោះហើមពោះណាទុលលមួករៀកណាវាគុំគ្នាជំងឺហ្នឹងចឹងបាទបងបងប្អូនសង្កល់ហ្នឹងជំងឺហ្នឹងរបៀបដូចហើមពោះចង់ទៅបាត់ជើងបាត់ជើងមិនចេញណាពេលខ្លះវារៀកមកតិចពេលខ្លះវាទុលទៅវិញណាអារលាកខ្នែងពោះវានេះវាអត់ស្រួលដែរហ្នឹងបងបងប្អូនជំងឺហ្នឹងវានិយាយដល់ខ្លីថាវាមិនស្រួលដែរបាទវាធ្វើទុកដែរបាទធ្វើទុកអញ្ចឹងណារបៀបដូចថាចង់រត់ទៅបាត់ជើងបាត់មិនចេញរៀងទុលរៀងហើមណាហើយពេលខ្លះបើសិននៅក្នុងករណីវាឈឺខ្លាំងហ្មងវាចង់និយាយថាវាពេញតពោះនឹងឯងជួនកាលយើងច្រឡំទៅជាមួយនឹងជំងឺកាពះនឹងដែរហ្នឹងពេលខ្លះ
បាទអញ្ចឹងហើយបានលាក់ខ្នែងពវៀនដំបងចាប់ឈឺងុំនៅផ្នែកខាងពោះខាងក្រោមខាងស្ដាំហ្នឹងបាទផ្នែកទន្ទឹមឬក៏ក្រោមផ្ចិតបន្តិចទៅផ្នែកខាងស្ដាំនៃពោះហ្នឹងអាហ្នឹងគឺឈឺនឹងងុំងុំប៉ុន្តែដល់ពេលវាឈឺខ្លាំងដំបងអាហ្នឹងចង់បញ្ជាក់ជូនថាវាច្រឡំជំងឺផ្សេងដែរបាទឈឺពេញពោះហ្នឹងពេលខ្លះដល់ច្រឡំកាពះច្រឡំស្អីស្អីណាផ្សេងចឹងតាមពិតវាលាកណៃពវៀនណាបាទអញ្ចឹងនឹងបងបងប្អូនយល់ហើយថាជំងឺរលាកណៃពវៀនមានរោគសញ្ញាអញ្ចឹងបាទរោគសញ្ញាឈឺចាប់កាន់តែខ្លាំងពេលឈឺងុំនៅផ្នែកខាងស្ដាំនៃផ្ចិតឬក្រក្រោមបាទពោះផ្នែកខាងស្ដាំរហូតដល់ឈឺចាប់ខ្លាំងទ្រាំលែងបានណាបាទឈឺចាប់កាន់តែខ្លាំងពេលមានចលនាដូចជាក្អកដើរឬក៏ចលនាផ្សេងផ្សេងណារកកលចង់ក្អួតណាក្អួតចង្អោបាត់បង់ចំណង់ឃ្លានបាទទល់ខ្យល់ក្នុងពោះហើមពោះទល់លាមករាកណាអានេះជាសញ្ញាដែលផ្សំផ្គុំគ្នានៃជំងឺរលាកខ្នែងពវៀនឬហៅថាជំងឺពវៀនដុសខ្នែងណាបាទយើងអាចយល់បានហើយបងបងប្អូនណាឥឡូវនិយាយពីមូលហេតុសំណួរសួរថាតើមូលហេតុអីដែលនាំឲ្យកើតជំងឺរលាកខ្នែងពវៀនហ្នឹងជំងឺរលាកខ្នែងពវៀនកើតឡើងនៅពេលដែលផ្នែកខាងក្នុងនៃពវៀនត្រូវផ្នែកខាងក្នុងនៃខ្នែងពវៀនត្រូវបានស្ទះបាទស្ដាប់ឲ្យតន់បងបងប្អូនជំងឺរលាកខ្នែងពវៀនគឺកើតឡើងនៅពេលដែលផ្នែកខាងក្នុងនៃខ្នែងពវៀនត្រូវបានស្ទះនាំឲ្យមេរោគមានបាក់តេរីវីរុសនិងពពួកប៉ារ៉ាស៊ីតរួមជាមួយនឹងកាកសំណល់បង្កឲ្យរលាកទៅជាខ្ទុះរលួយនាំឲ្យហើមបាទអញ្ចឹងជំងឺនេះបើនិយាយដោយសរុបរួមទៅថាវាស្ទះបាទវាស្ទះវាមានកាកសំណល់ចូលណាមេរោគវាចូលទៅក្នុងនឹងបាក់តេរីវានៅក្នុងអាខ្នែងហ្នឹងអញ្ចឹងវាស្ទះទៅវាធ្វើឲ្យបង្កការរលាកឲ្យនៅតែហ្នឹងណាបង្កការរលាកឲ្យណាបូករួមជាមួយនឹងកាកសំណល់ហ្នឹងជួយកៅវាបិទចិត្តនៅកន្លែងហ្នឹងផងអញ្ចឹងបង្កឲ្យមានការរលាកណារលាករលួយហើមទៅជាខ្ទុះហើយជំងឺប្រភេទនេះមានការឈឺចាប់ងុំក្នុងរយៈពេល2-3ថ្ងៃរហូតដល់ចាប់ដើមឈឺសន្ធប់យករហូតសង្គ្រោះបន្ទាន់បាទនឹងអញ្ចឹងណាចំណាំមើលទៅបងបងប្អូនប្អូននៅ2-3ថ្ងៃហ្នឹងគឺឈឺបាត់ងុំនៅស្ទុំហ្នឹងណាបាទហើយរោគសញ្ញាបានដឹងហើយថាមានរោគកលចង់អួតមានហើមពោះមានដូចចង់បាត់ជើងមិនចេញពេលខ្លះវារាកតិចមកទល់ខ្យល់នឹងណាហើយឈឺនៅប៉ាល់ខាងស្ដាំខាងក្រោមពោះហ្នឹងឃើញហើយហ្នឹងបាទជាទូទៅបើសិនអញ្ចឹងទេអាហ្នឹងរុះរាន់ទៅមន្ទីរពេទ្យទៅអេកូមើលបដ ாய் ណាកុំនៅយូរបើយូរទៅខ្លាចវារលាកទៅរលួយណាបែកធ្លាយហ្នឹងពិបាកណាចង់និយាយអញ្ចឹងណាបាទអញ្ចឹងនឹងមូលហេតុគឺដោយសារអីដោយសារវាស្ទះកន្លែងហ្នឹងបាទកន្លែងហ្នឹងវាមានរុនដល់អញ្ចឹងទៅវាមានកាកសំណល់វាចូលទៅក្នុងហ្នឹងបិទចិត្តណាបិទទៅវាអត់អាចចេញមកវិញបានអញ្ចឹងវានៅក្នុងហ្នឹងយូរបូករួមជាមួយនឹងវីរុសបាក់តេរីមេរោគផ្សេងផ្សេងហ្នឹងបង្កឲ្យមានការរលាកតែម្ដងបាទហើយតែរលាកហើយយូរយូរទៅរលួយហើយ
បាទទៅរលួយហើយកើតកកើតទៅជាខ្ទុះជាអីចឹងទៅអញ្ចឹងបាននឹងហៅថាជំងឺរលាកខ្នែងពវៀនបាទហើយអញ្ចឹងហើយបងបងប្អូនបងប្អូនគួរតែយល់ពីជំងឺហ្នឹងតិចទៅពួករលាកខ្នែងពវៀនឬហៅថាពវៀនដប់ខ្នែងហ្នឹងបាទតែអញ្ចឹងយើងឃើញគេរូបហ៎បាទបិទចិត្តអញ្ចឹងនេះខ្នែងវាលយចេញមកបាទខ្នែងវាលយចេញមកឯណាបាទបងបងប្អូនហើយនេះនេះគឺកន្លែងដែលរលាកហ្នឹងបាទកន្លែងដែលរលាកគេណាវារលួយណាខ្នែងពវៀនហ្នឹងអានេះរូបភាពពិតប្រាកដជាក់ស្ដែងអញ្ចឹងបងបងប្អូនអាចមើលឃើញបានហើយហ្នឹងហើយហៅថាជំងឺរលាកខ្នែងពវៀនហ្នឹងអូតើត្រូវពិនិត្យយ៉ាងណាដើម្បីឲ្យដឹងថាកើតជំងឺរលាកខ្នែងពវៀនណាអឺជាទូទៅជំងឺនេះវាអមជាមួយនឹងរោគសញ្ញាដែលឲ្យដឹងមានន័យថានៅពេលដែលយើងកើតយើងដឹងជាពិសេសក្រុមគ្រូពេទ្យជំនាញហ្នឹងគឺបានធ្វើការវិភាគរោគវិនិច្ឆ័យឈឺតណាវាហើមពោះដែរទេមានរាគមានទល់ហើយដំបូងហ្នឹងចាប់ដើមឈឺនៅតណាគេណាអាហ្នឹងគឺធ្វើការវិភាគរោគវិនិច្ឆ័យដោយសួរនាំព័ត៌មានបាទហើយអ្នកជំងឺនឹងត្រូវតែដឹងដំបូងឈឺខ្លួនឯងឈឺតណាវានៅកន្លែងណាវាធ្វើទុករបៀបម៉េចគេនេះយើងត្រូវតែដឹងអាហ្នឹងណាបាទនឹងចង់បញ្ជាក់ជូនអញ្ចឹងចូលទៅគឺចាប់ដើមផលិតបើថាឥឡូវវាសង្ស័យនៅកន្លែងខ្នែងពវៀននឹងទេណាក្រុមគ្រូពេទ្យគាត់ធ្វើការផលិតដោយប្រើអេកូបាទប្រើអេកូបាទទៅលើកន្លែងខ្នែងពវៀនហ្នឹងអូកាលណាវាលាកឃើញហើយណាឃើញខ្មៅឃើញខ្ទុះឃើញអីក្នុងហ្នឹងអញ្ចឹងទៅបាទអញ្ចឹងចាប់ដើមដោះស្រាយហើយដោះស្រាយអត់មានអីក្រៅវិវះកាត់ទេអាហ្នឹងបាទជំងឺនេះគឺដាច់ខាតទៅជួលពេទ្យណាទៅវះកាត់ពួកលាកខ្នែងពវៀនហ្នឹងអត់មានអីទៅអ្នកខ្លះគេថាលេបថ្នាំដើម្បីកុំឲ្យឈឺចាប់បំបត្តិអត់បាត់ទេរលាកខ្នែងពវៀនហ្នឹងគឺជាជំងឺមួយมันអាចនឹងប្រើប្រាស់ថ្នាំដែលយ៉ាងច្រើនគាត់ទៅប្រើដើម្បីកុំឲ្យតែវាឈឺពេកតែប៉ុណ្ណោះប៉ុន្តែគួងតែឈឺវិញតដែលទេដូច្នេះជំងឺរលាកខ្នែងពវៀនជាជំងឺមួយអត់មានអីដែលត្រូវដោះស្រាយក្រៅពីការវះកាត់ទេបងបងប្អូនណាអញ្ចឹងមិនពិបាកទេកាលណាយើងពិនិត្យមើលឃើញច្បាស់លាស់ទៅអាចជូនទីពេទ្យកាត់វះកាត់យកទៅនឹងរលាកខ្នែងពវៀនគឺចឹងឯងណាអញ្ចឹងបងបងប្អូនសួរសំណួរតើត្រូវពិនិត្យយ៉ាងណាដើម្បីឲ្យដឹងថាកើតជំងឺខ្នែងពវៀនអញ្ចឹងទៅទីពេទ្យទៅគឺថាក្រុមគ្រូពេទ្យជំនាញគាត់ពិនិត្យជូនហើយជាពិសេសធ្វើរោគវិនិច្ឆ័យដោយសួរព័ត៌មានអស់សួរព័ត៌មានដឹងច្បាស់ហើយណាមកចំណែកធំហើយចាប់ដើមធ្វើការអេកូទៅលើផ្នែកខ្នែងពវៀនខាងស្ដាំនៃពោះហ្នឹងខាងក្រោមហ្នឹងណាបាទឥឡូវចូលទៅដល់សួរសំណួរថាចុះបើកើតជំងឺរលាកខ្នែងពវៀនហ្នឹងហើយតើត្រូវដោះស្រាយរបៀបម៉េចបាទតើត្រូវដោះស្រាយរបៀបម៉េចបាទអញ្ចឹងដំណោះស្រាយជំងឺពវៀនដុសខ្នែងឬក៏រលាកខ្នែងពវៀននេះទី1គឺដាច់ខាតត្រូវតែទៅមន្ទីរពេទ្យដាច់ខាតត្រូវតែសង្គ្រោះបន្ទាន់នឹងគឺអត់អាចនៅអល់ឯកើតទេណាដូចបានលើកឡើងអញ្ចឹងបានថាពេលខ្លះជំងឺយើងត្រូវយល់ដែរបាទมันអាចនៅអញ្ចេះចុះអីផ្សំថ្នាំអីបានទេណាបាទអ្នកខ្លះអត់យល់ដល់អត់យល់គាត់នៅអល់ឯកផ្សំថ្នាំហើយត្រង់ដូចខ្លាចផងឬក៏បញ្ហាខ្វះខាតអីផងអានេះក៏ជាបញ្ហាដែរណា
ពេលខ្លះគាត់ទៅឆ្ងាយអីចឹងទៅបើគាត់អត់បានដឹងអញ្ចឹងគាត់ទៅឆ្ងាយឆ្ងាយឆ្ងាយពីមន្ទីរពេទ្យឧទាហរណ៍ថាធ្វើដំណើរឯណាឯណីអញ្ចឹងទៅហើយគាត់បចាប់ដើមមានជំងឺលាកខ្នែងពោះវៀននឹងបាទអញ្ចឹងហើយអានេះជាបញ្ហាចោតមួយដែរបើយើងដឹងថាយើងរៀងឈឺពោះនៅផ្នែកខាងស្ដាំនៃពោះខាងក្រោមទន្ទឹមគ្នានឹងផ្សិតឬហៅថាផ្ចិតនឹងអានឹងគឺចូលចូលលក្ខណ្ឌលាកខ្នែងពោះវៀនហើយអញ្ចឹងអត់អាចទៅណាបានឆ្ងាយទេព្រោះជំងឺនេះហេតុអីបានអញ្ចឹងជំងឺនេះវាត្រូវការវះកាត់ត្រូវការសង្គ្រោះអញ្ចឹងបានថាដំណោះស្រាយជំងឺនេះគឺដាច់ខាតត្រូវតែព្យាបាលតាមរយៈការវះកាត់នឹងទី1អូទី2ដំណោះស្រាយក្រោយការវះកាត់បាទអានឹងដំណោះស្រាយក្រោយការវះកាត់នឹងគឺថាគ្មានអីក្រៅពីជំរុញបង្កើនល្បឿនឲ្យឆាប់ជាទេឃើញទេបាទអញ្ចឹងខ្ញុំបាទធ្វើការពន្យល់មួយមួយតាក់ទងទៅនឹងការវះកាត់បាទចូលទៅគឺក្រុមគ្រូពេទ្យជំនាញនឹងគាត់បាទធម្មតាតើកាអេកូដឹងអីច្បាស់ហើយគេចាប់ដើមវះកាត់ហើយបាទហើយអត់ប្រាកដទេអានឹងមានអីទៅប្រាកដអីវែងឆ្ងាយអីវះកាត់យ៉ាងច្រើនចំណាយពេលតែ1ម៉ោងហ្នឹងបាទវះកាត់ចេញទៅបាត់ឈឺហើយបាត់ឈឺហើយវាច្រើនតែឈឺនៅមុខរបួសអីបន្តិចបន្តួចតែប៉ុណ្ណឹងបាទអញ្ចឹងមិនជាចោតអីប្រាកដទេអត់មានអីត្រូវភ័យព្រួយដូចខ្ញុំបានលើកឡើងខាងដើមអញ្ចឹងថាពេលខ្លះជំងឺនេះបើសិនតែក្នុងករណីដែលយើងឈឺអីផ្សេងហើយវាវះកាត់ទៅចំអាកន្លែងខ្នែងពោះវៀនហ្នឹងគេកាត់បដោយទៅក៏បានដែរវាមិនជាទាស់ទេអាហ្នឹងគឺងាយស្រួលទេបាទហើយសូម្បីតែអ្នកខ្លះក៏អត់ឈឺហ្នឹងក៏គេអាចនឹងវះកាត់ចេញក៏បាននៅជាពិសេសអ្នកដែលបំពេញភារកិច្ចដូចជាកងទ័ពទាហានអីចឹងទៅអាហ្នឹងក៏គេអាចកាត់ចោលតែម្ដងមិនឈឺទេប៉ុន្តែគេកាត់ចោលតែម្ដងដើម្បីការពារកុំឲ្យកើតមានជំងឺហ្នឹងនៅពេលដែលមានសង្គ្រាមនៅពេលដែលកំពុងធ្វើសង្គ្រាមហ្នឹងណាក៏គេអាចធ្វើយ៉ាងបានបាទប៉ុន្តែទូទៅបើយើងនិយាយមនុស្សធម្មតាបើមិនឈឺទេចាំតែកាត់ទៅมันកាត់ទេបើមិនឈឺទេអានេះជាទូទៅទាំងខ្ញុំទាំងបងបងប្អូនប្អូនទាំងអស់គ្នាហ្នឹងឯងណាបាទអញ្ចឹងដំណោះស្រាយអ្វីដែលបងបងប្អូនប្អូនចាំបាច់ត្រូវធ្វើគឺវះកាត់ណាអត់មានអីក្រៅពីវះកាត់ទេខ្នែងពោះវៀននឹងហើយវះកាត់ទៅចប់ហើយបាទនឹងកុំទុកយូរណាទុកយូរអត់បានទេណាបងបងប្អូនដូចបានលើកឡើងអញ្ចឹងបើសិនទុកយូរវាធ្លាយវាអីអូអានេះវាវោអត់អត់បានទេណាបាទអញ្ចឹងនឹងចំណុចទី1ដែលត្រូវធ្វើណាដំណោះស្រាយដែលចាំបាច់ត្រូវធ្វើបាទអីសួរសំណួរថាចោមានដំណោះស្រាយអីបន្ថែមទេមានបន្ទាប់ពីវះកាត់ហើយអាហ្នឹងក្រោយការវះកាត់បាទក្រោយការវះកាត់ហ្នឹងគឺបើសិនបងបងប្អូនប្អូនមានចំណាប់ចាប់អារម្មណ៍ក្នុងការដោះស្រាយបានហើយមូលហេតុអីបានយើងចាំបាច់ដោះស្រាយទៀតបើសិនវះកាត់ហើយចាំបាច់ទៅធ្វើអីទៀតការចាំបាច់នេះគឺអ្វីដែលយើងធ្វើហ្នឹងគឺថាដើម្បីបង្កើនល្បឿនឲ្យឆាប់ជាបាទដើម្បីបង្កើនល្បឿនឲ្យឆាប់ជាឧទាហរណ៍ថាឥឡូវវាត្រូវការពេលណែមួយខែដើម្បីឲ្យជាពីខ្នែងពោះវៀនហ្នឹងណាព្រោះខ្នែងពោះវៀនហ្នឹងវាត្រូវការពេលយូរដែរព្រោះមុខរបួសវះកាត់ហ្នឹងវាបាទវាអាចស៊ីពេលមួយខែអីដែរហ្នឹងបើយើងឲ្យប្រកបជាអ្នកខ្លះអាចយូរជាងនឹងទៀតក៏ថាបានណាប៉ុន្តែដើម្បីឲ្យវាឆាប់ជាគឺគេប្រើប្រាស់ផលិតផលបង្កើនការផ្សះ
បាទអាហ្នឹងគោលការណ៍អនុវត្តនៅក្រោយការវះកាត់ហើយណាអនុវត្តនៅក្រោយការវះកាត់ហើយអញ្ចឹងគេប្រើប្រាស់ផលិតផលប៉ុន្តែសួរថាអនុវត្តហ្នឹងនៅពេលណាគឺនៅពេលដែលយើងចាប់ដើមហូបអាហារបានបាទមានន័យថាវះកាត់ហើយមនុស្សអាចចាប់ដើមហូបអាហារប៉ុន្តែមិនហូបភ្លាមទេដំបូងគេឲ្យហូបបបរហូបអីអញ្ចឹងណាបន្តិចអញ្ចឹងទៅมันអាចឲ្យហូបភ្លាមបាយទាំងគោមទាំងចានបានច្រើនទេយ៉ាងតិចក៏ត្រូវការពេល3 4 5ថ្ងៃដែរបាទនឹងតាមអ្វីដែលជាគោលការណ៍យ៉ាងតិចក៏ចូល3 4 5ថ្ងៃទើបយើងអាចហូបអាហារណាទុនបានឃើញទេបាទมันអាចថាវះកាត់ឲ្យហូបភ្លាមបានទេពីព្រោះដើម្បីកុំឲ្យពោះវៀននឹងវាធ្វើការចលនាខ្លាំងពេកនៅពេលដែលយើងទទួលទានអាហាររឹងអាហារបែបលក្ខណៈរឹងខ្លាំងពោះវៀនវាធ្វើការចលនាខ្លាំងអញ្ចឹងវាពិបាកណាអញ្ចឹងបានគោលការណ៍យ៉ាងតិចក៏ចូល3 4 5ថ្ងៃដែរអញ្ចឹងបន្ទាប់ពីណាអាចាប់ដើមហូបអាហារបាននិយាយដោយខ្លីថាចាប់ដើមហូបបបរហូបបាយហូបបបរអីបានហ្នឹងរៀងគួសមហ្នឹងអាហ្នឹងចាប់ដើមប្រើទៅចាប់ដើមប្រើប្រាស់ផលិតផលទៅដើម្បីឲ្យវាឆាប់ជាអាហ្នឹងក្នុងន័យអញ្ចឹងបងប្អូនចង់ពន្យល់ឲ្យច្បាស់អញ្ចឹងបាទមិនមែនថាវះកាត់ហើយយើងអាចនឹងប្រើប្រាស់ផលិតផលតែម្ដងអត់មិនបានទេនៅក្នុងកំឡុងពេលហ្នឹងគឺថាយើងធ្វើម៉េចទទួលទានតែបបរទឹកបបរឬក៏ទឹកផ្លែឈើអីលក្ខណៈល្មមកុំឲ្យតែយើងវាអស់កម្លាំងហ្នឹងហើយចំណែកអាហាររៀងច្រើនគួសមអានឹងមិនទាន់អាចហូបបានអញ្ចឹងនៅពេលដែលយើងចាប់ដើមទទួលទានអាហារគួសមបានអានឹងចាប់ដើមប្រើប្រាស់ផលិតផលបាទអញ្ចឹងនឹងបានហើយប្រើទៅឆាប់ជានឹងជាលឿនហើយពេលខ្លះមុខរបួសនឹងសះមិនសូវមានស្នាមទៀតនេះវាល្អអញ្ចឹងបងប្អូនអញ្ចឹងផលិតផលដែលគួរប្រើហ្នឹងមាន4មុខហ្នឹងដែលខ្ញុំបានសុំលើកឡើងហ្នឹងគឺspirulina maca ហ្នឹង1ទៅទឹក chlorophyll នេះ2ទៅvitamin C នេះ3ទៅណា ester C ហ្នឹងហើយនឹងទឹកដោះគោដំបូងនេះវាបង្កើនកម្លាំងផ្សះហ្នឹងខ្លាំង4ទៅអញ្ចឹង4ផលិតផលនេះគឺចាំបាច់ត្រូវប្រើបន្ទាប់ពីវះកាត់ពោះវៀនដុសខ្នែងហើយណារយៈពេល3 4ថ្ងៃឬក៏ពេលដែលយើងចាប់ដើមទទួលទានអាហារបាននឹងប្រើទៅជាមួយនឹងអត់ខុសទេឆាប់ជាណាបាទឆាប់ជាណាពេលដែលយើងបានប្រើចេះគឺថាល្បឿននៃការជានឹងលឿនហើយយើងវាអាចឆាប់បានធ្វើការងារណាឆាប់បានបំពេញមុខរបររោស៊ីអីទៀតណាហើយបើយើងសួរថាចុះបើខ្ញុំមិនបាច់ប្រើបានទេថាមិនបាច់ប្រើក៏វាបានដែរមានអីប៉ុន្តែគ្រាន់តែវាយូរបាទគ្រាន់តែវាយូរហើយពេលខ្លះការជាសះស្បើយហ្នឹងវាដូចថាវាមិនទាន់ដាច់ស្រាច់ណាដាច់ស្រាច់ណាដូចថានៅឈឺខ្លះនៅកន្លែងវះហ្នឹងបាទហើយវាអាចពយាពេលជង្កល់ដល់កន្លះខែ20ថ្ងៃ1ខែអ្នកខ្លះ2ខែអីនោះណាបើយើងអត់ប្រើវាទៅអញ្ចឹងវាស៊ីសងកម្លាំងផ្សះរបស់រាងកាយបើសិនកម្លាំងផ្សះរបស់រាងកាយនឹងប៉កែអានឹងក៏ឆាប់ជាទៅអានឹងឧទាហរណ៍ថាយើងបដ ாய் ទុកដោយមិនចាំបាច់ប្រើប្រាស់ផលិតផលអីជំនួយបាទគេជាដូចគ្នាដែរនឹងគ្រាន់តែវាយូរបាទគ្រាន់តែវាយូរអញ្ចឹងទេហើយម្យ៉ាងទៀតពេលខ្លះការជាសះស្បើយមាននៅស្នាមនឹងវាធំតែបើយើងបានប្រើប្រាស់ផលិតផលអានឹងវាលឿនណាស់បើតាមគោលការណ៍ពិតប្រកបទៅបងប្អូនបងគេត្រូវប្រើប្រាស់ផលិតផលមួយមុខទៀតឈ្មោះថា collagen អាវះកាត់ហើយអញ្ចឹងគេត្រូវការប្រើ
ដើម្បីអីដើម្បីឲ្យមុខរបួសហ្នឹងកាន់តែឆាប់ជាសះស្បើយហើយបាត់ស្នាមទៀតណែអាហ្នឹងយើងត្រូវប្រើអញ្ចឹងហើយចំពោះផលិតផលបង្កើនលបឿននៃការជាសះស្បើយនេះមិនមែនចាំបាច់ទៅវះកាត់ពវៀនដុសខ្នែងទេសូម្បីតែយើងកើតជំងឺផ្សេងផ្សេងដែលត្រូវវះកាត់ក៏យើងអាចនឹងប្រើបានអញ្ចឹងដូចគ្នាក្នុងគោលការណ៍ដូចគ្នាពីព្រោះផលិតផលអស់នេះវាជាធម្មជាតិនឹងចង់ពយល់អញ្ចឹងកែលូយល់ថាអូបានតែពវៀនដុសខ្នែងឯងចុះបើខ្ញុំវះកាត់អូទីហោថាឥឡូវមានផ្ទៃពោះទីហោណាអញ្ចឹងយើងអត់ឆ្លងតលេតាមធម្មជាតិយើងឆ្លងតលេតាមរយៈការវះកាត់ណាសួរថាទទួលទានបានទេអូពិសេសបាទពិសេសអាចទទួលទានបានបាទឆាប់ជាទៀតណាចាប់ជាសះហើយនៅធ្វើឲ្យរាងកាយនឹងរឹងមាំជួយបង្កើតក្របឈាមក្រហមមិនឲ្យស្លេកស្រាំងទៀតណែអសំណួរសួរទៀតថាចុះបើសិននៅក្នុងករណីខ្ញុំទទួលការវះកាត់ដោយសារវាបាក់បែកនៅខាងក្នុងបាទមានការបាក់ឆ្អឹងមានការដួលក្រំក្នុងអីសួរថាចុះប្រើបានទេអីអានឹងពិសេសទៀតណាបាទប្រើកាន់តែល្អហើយវាមានចាំបាច់ទៅសម្គាល់ថាជំងឺមួយមួយអីអានឹងទូទៅណាបាទបានប្រើមហាពិសេសហើយបងបងប្អូនឆាប់ជាបំផុតបាទឆាប់ជាបំផុតហើយជាដោយសុវត្ថិភាពពិតប្រាកដទៀតអ្នកខ្លះជួនកាលអញ្ចេះនៅពេលដែលរាងកាយយើងជួនកាលវាអត់សូវប្រកែជួនកាលការផ្សះខាងក្រៅនឹងវាចាប់ដើមផ្សះហើយដល់ខាងក្នុងវានៅនេះអាហ្នឹងជាបញ្ហានៅខាងក្នុងនៅមានតាមានអញ្ចឹងបាទមានហើយវាកាត់មសាទៀតក៏មានដែរពូវាដុសខ្នែងហ្នឹងណាធ្លាប់មានហើយអ្នកខ្លះចេះទៀតទៅជួនកាលអានឹងរឿងផ្សេងទៀតជួនកាលភ្លេចរបស់នៅក្នុងហ្នឹងមានតាធ្លាប់ឮសូរមិនដែលឃើញផ្ទាល់ប៉ុន្តែឮសូរនិយាយបាទប៉ុន្តែនិយាយហ្នឹងបាទខុសទេព្រោះអ្នកកើតហ្នឹងគឺអ្នកដែលទទួលរងអញ្ចឹងសិតសាច់ញាតអីដែរហ្នឹងធ្លាប់ពីមុនមិនឥឡូវទេណាដែលភ្លេចនេះភ្លេចនោះក្នុងហ្នឹងអត់បានទេអាហ្នឹងគ្រោះថ្នាក់ណាអញ្ចឹងខ្ញុំបាទសូមធ្វើការបង្ហាញប៉ុណ្ណឹងណាសម្រាប់បងប្អូនដែលកើតជំងឺពវៀនដុសខ្នែងណាអញ្ចឹងស្ដាប់ទៅហើយជាពិសេសអ្វីដែលសំខាន់ជាងគេបាទគឺចង់បញ្ជាក់ជូនថាបើកាលណាយើងមានជំងឺនឹងដបងហើយហើយយើងអត់បានដឹងយើងចេះតែធ្វើដំណើរទៅផ្លូវឆ្ងាយណាអត់មានមន្ទីរពេទ្យអីដែលត្រូវសង្គ្រោះហ្នឹងគឺថាមានការលំបាកដែរបថុយដែរព្រោះអានេះកាលណាវាបែកធ្លាយវាអត់ស្រួលទេណាព្រោះកាលណាបែកធ្លាយវាហូរអាខ្ទុះហ្នឹងចូលទៅក្នុងពោះបាទចេញពីពវៀនហូរចូលក្នុងពោះអានឹងពិបាកធ្វើការហើយនៅមិនស្រួលទេអានឹងចង់បញ្ជាក់ជូនបងប្អូនបានជ្រាបអញ្ចឹងបាទអញ្ចឹងហើយបានយើងត្រូវប្រយ័ត្នប្រយែងហើយយើងមានចំណេះដឹងបើសិនក្នុងករណីថាមើលទៅអត់ស្រួលទេចុកពោះងុំនៅផ្នែកខាងស្ដាំទន្ទឹមផ្សិតណានៅខាងស្ដាំហ្នឹងអានឹងមិនស្រួលទេអាចចូលទៅក្នុងពវៀនដុសខ្នែងហើយអញ្ចឹងបើសិនធ្វើដំណើរទៅណាឆ្ងាយអីយើងគួរតែប្រយ័ត្នប្រយែងឬក៏ត្រូវអេកូមើលណាអេកូមើលសិនហើយបើថាយ៉ាងម៉េចយ៉ាងម៉ាអានឹងត្រូវផ្អាកដំណើរការឆ្ងាយទាំងសិនព្រោះបើទៅឆ្ងាយហើយអត់មានហើយវាឈឺខ្លាំងរហូតដល់ធ្លាយខ្ទុះហូរចូលក្នុងពោះជារឿងធំបំផុតហើយអាចគ្រោះថ្នាក់ដល់ជីវិតបានដូច្នេះចំណេះដឹងហ្នឹងជារឿងសំខាន់ណាបាទជារឿងសំខាន់ចំណេះដឹងហ្នឹងណា
បាទអញ្ចឹងខ្ញុំបាទក៏ធ្វើការពន្យល់ប៉ុណ្ណឹងហើយគ្រាន់តែលើកបង្ហាញជូនបងបងប្អូនពូនថានេះគឺជាជំងឺពោះវៀនដុតខ្នែងឬហៅថារលាកខ្នែងពោះវៀនហើយបើសិនបងបងប្អូនពូនកើតជំងឺនឹងហើយហើយត្រូវការព្យាបាលបន្ទាប់ពីវះកាត់ហើយដាក់ទៅលឿនណាបាទព្យាបាលទៅលឿនយកមែនតើហ្មងព្រោះមានអតិថិជនយើងច្រើនហើយដែលគាត់កើតជំងឺនឹងហើយវះកាត់បាទវះកាត់ហើយព្យាបាលដាក់អូឆាប់ជាសះមុខរបួសល្អទៀតបាទអញ្ចឹងខ្ញុំបាទសូមធ្វើការបង្ហាញប៉ុណ្ណឹងហើយសូមអរគុណណាសម្រាប់ការតាមដានក៏ដូចជាការទស្សនានៅខ្សែវីដេអូមួយនេះហើយកុំភ្លេចបានទស្សនាហើយសូមជួយ share តគ្នាផងបាទដើម្បីឲ្យបងបងប្អូនប្អូនដទៃហ្នឹងគាត់យល់ដឹងផងពេលខ្លះគាត់មានជំងឺចឹងចឹងអីគាត់មិនបានដឹងឲ្យទៅជាហៅថាប្រព្រឹត្តខុសហ្នឹងណាអញ្ចឹងទៅគ្រោះថ្នាក់ធំក៏អាចថាបានបាទអញ្ចឹងសូមអរគុណសូមជម្រាបលាសម្រាប់ប្រធានបទជំងឺរលាកខ្នែងពោះវៀនជួបគ្នានៅប្រធានបទផ្សេងៗទៀតបាទសូមអរគុណ